យើងខ្ញុំនៅក្នុងថ្ងៃនេះបានក៏សូមអញ្ជើញក្រមតាស្រីប៉ុករបស់ប្រាក់ចូលក្នុងអាងក្រពើរបស់យើងខ្ញុំហើយតារារបស់យើងខ្ញុំទាំងពីររូបនឹងយកក្តារប្រាក់ឲ្យលោកស្រីទាំងអស់យកមកដាក់ចូលនៅក្នុងមាត់សន្តិក្រពើដើម្បីធ្វើការរំដោះគ្រោះរំដោះភ័យនិងលើកវិស័យឲ្យឧបទ្រពចង្រៃដែលមាននៅក្នុងខ្លួនឲ្យលោកស្រីរលីស្កាប់សូនចូលក្នុងមាត់សន្តិក្រពើចាប់ពីថ្ងៃនេះតទៅបាទចាំបាច់លោកពីរចេះយកលុយពីអ្នកមើលអ្វីត្បិតសត្វក្រពើរបស់យើងខ្ញុំកាចសាហាវឬក៏រឹងរូសយ៉ាងណាក៏ដោយក៏ប៉ុន្តែបើសិនជាអនុស្រីគិតពីសម័យបុរាណសត្វក្រពើគឺជាប្រភេទសត្វត្រជាក់ត្រជុំនាំលៀបនាំសំណាងចូលក្រុមគ្រួសារបាទម្យ៉ាងទៀតគឺជាប្រភេទសត្វមានពុតពងពីចៅឆ្នាំបានគឺជាអ្នកមានឫទ្ធិមានអំណាចពីផងដូច្នេះហើយអនុស្រី